ពេលអាត្មាសូមបកស្រាយនៅពាក្យឋានសួគ៌នេះដើម្បីចែកជូនដល់ពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់ឲ្យបានយល់ហើយចង់បញ្ជាក់អំពីអ្វីខ្លះទៅដែលហៅថាឋានសួគ៌ហើយឋានសួគ៌នោះតើមានអ្វីខ្លះព្រោះពាក្យនេះគឺជាពាក្យដែលយើងគេឲ្យទាំងអស់គ្នាធ្លាប់តែនិយាយស្ដីតាំងពីបុរាណមកសូម្បីតែកុមារាកុមារីនឹងក៏ស្លាប់នេះស្ដីពីឋានសួគ៌នេះដែរអញ្ចឹងពាក្យថាឋានសួគ៌នេះគឺយើងនិយាយមកជាភាសាខ្មែរយើងទៅហើយហើយខេមរៈភាសាខ្មែរយើងប៉ុន្តែបើយើងអានទៅតាមកំណត់សព្ទវិញគេហៅមិនមែនជាភាសាខ្មែរទេតែវាសំស្ក្រឹតមកវិញណាតែសំស្ក្រឹតមកទៅហើយហៅថាសុរកណែចេញវាសំស្ក្រឹតឡើងវិញហើយកន្លែងនេះបើយើងពូលថាអ្វីទៅដែលជាឋានសួគ៌តើឋានសួគ៌នឹងគឺសំដៅយកស្អីអញ្ចឹងក្នុងឋានសួគ៌នេះគឺសំដៅយកឋានទេវតាជាទីលំនៅជាពិភពឬថាជាប្រទេសរបស់ទេវតាតែម្ដងព្រោះនៅក្នុងលោកយើងនេះបើយើងពូលអំពីពិភពវិញគឺវាមានដល់ទៅ31ជាន់ណោះគឺកាមភពនោះគឺមាន11ជាន់មានរូបព្រះអសុរកាយដេរឆានឋានមនុស្សហើយនឹងឋានសួគ៌នោះ6ជាន់គឺមានទេវតា6ជាន់ហ្នឹងហ្មងនឹងកាមភពយើងមាន11ជាន់ហើយនឹងឋានព្រំព្រំនោះមានដល់16ជាន់គឺព្រំដែលអត់មានរូបហើយនឹងអរូបព្រំនឹងដែលជាព្រំអរូបនឹងមាន4ជាន់អញ្ចឹងក្នុង36ជាន់នឹងគឺមានឈ្មោះឋាន6ជាន់ដែលហៅថាឋានសួគ៌ជួនកាលលោកប្រើពាក្យថាឆកម្មវជ្រសួគ៌ឆកម្មវជ្រសួគ៌នឹងគឺបានន័យថាជាកន្លែងស្រុកទេវតាជាប្រទេសរបស់ទេវតាដែលលោកបញ្ញត្តិថាឋានសួគ៌នឹងដូចជាយើងពាក្យថាបញ្ញត្តិថាឋានមនុស្សឬក៏បញ្ញត្តិថានៃឋានអាបាយភូមិអញ្ចឹងទៅអញ្ចឹងកន្លែងនេះជាកន្លែងនាំមកនៅសេចក្តីសុខព្រោះទេវតាទាំងអស់ដែលទៅអាស្រ័យនឹងឋានសួគ៌នោះគឺអត់មានសកម្មភាពអីទេគឺជាអ្នកទៅសោយសុខហ្មងអញ្ចឹងយើងសួរថាតើឋានសួគ៌នៅណានេះបើយើងនិយាយវាឋានមនុស្សយើងមើលឃើញមនុស្សយើងនឹងគឺមានប្រទេសអាមេរិកាំងប្រទេសអូស្ត្រាលីឬក៏អាស៊ីអឺរ៉ុបនិងប្រទេសនេះទៀតលក្ខនឹងឡើងគឺថាយើងទាំងអស់នេះនឹងមើលឃើញតែដោយឡែកឋានសួគ៌នឹងឬតែនាំគ្នានិយាយតគ្នាទៅបើជាពិសេសគឺមានក្នុងកម្ពីណាមានក្នុងកម្ពីគឺថាឲ្យទៅឃើញនឹងភ្នែកនឹងហមឃើញសូម្បីតែលោកអ្នកវិទ្យាសាស្ត្រដែលមានគឺថាយន្តហោះទំនើបដើម្បីធ្វើដំណើរស្វែងទៅដល់ឋានសួគ៌នោះរមឃើញទេព្រោះឋាននោះបើតាមគម្ពីរពុទ្ធសាសនាដែលអាត្មាភាពបានសាយគ្រាវនៅក្នុងអត្ថកថារបស់ធម្មសង្គនីណាលោកបានបញ្ជាក់អំពីឋានសួគ៌ច្បាស់លាស់ណាស់គឺថាឋានសួគ៌គឺផុតពីជំនាញផែនដីមិនយើងសពថ្ងៃនេះគេហៅផែនដីអ្វីដែលនៅព័ទ្ធជំនាញផែនដីដែលអាចហោះហើរដើរទៅលើផែនដីជាប់ជើងដីបានដោយសារជំនាញរបស់ផែនដីអញ្ចឹងឋានសួគ៌ក៏ជាពិភពមួយដែរដែលមានចម្រៀងរបស់គេផ្សេងអញ្ចឹងសូមបញ្ជាក់ថា
ចង់បញ្ជាក់ពីទីតាំងសិនដើម្បីឲ្យសប្បុរសជនធ្វើការគិតពិចារណាឲ្យសិក្សាបន្តទៅទៀតស្អាវជ្រាវតទៅទៀតនៅក្នុងពិភពរបស់គេហៅថាលោកយើងនេះនៃខាងពុទ្ធសាសនាទៅលោកចៃមានទ្វីប4គឺមានចម្ពូទ្វីបពពកវទេហទ្វីបឧត្តរករុទ្វីបនិងអមរកោយានទ្វីបហើយទ្វីបយើងសប្តាហ៍ថ្ងៃហ្នឹងហៅចម្ពូទ្វីបចម្ពូទ្វីបហ្នឹងបើយើងចែកទៅតាមទ្វីបយើងសង្ហើយនោះ5ទ្វីបគឺមានទ្វីបអាស៊ីទ្វីបអឺរ៉ុបអាមេរិកអាហ្វ្រិកនិងអូស្ត្រាលីណាទាំង5ទ្វីបនេះឯងដែលលោកចាត់ថាជាចម្ពូទ្វីបទី1គឺអាស្រ័យគឺសត្វដែលអាស្រ័យនឹងអាហារការហូបចុកបាយទឹកនំចំណីដែលជាលហាគ្រប់គ្រៀតមានប្រពន្ធមានកូនមានសត្វនៅក្នុងផ្ទៃកើតដូចគ្នាអញ្ចឹងប៉ណ្ណឹងគឺពិភពលោកយើងសត្វថ្ងៃនាំគ្នារត់តែនៅក្នុងទ្វីបនេះនឹងបានទៅដល់បានឃើញទាំងអស់នៅចំពោះទ្វីបហើយមានទ្វីបមួយទៀតគេហៅថាពពកវទេហទ្វីបទ្វីបនោះនៅនីយនៅខាងកើតណាទិសខាងកើតភ្នំហើយយើងនេះនៅខាងត្បូងភ្នំហើយនៅខាងជើងតំបន់ខាងលិចមួយទៀតគេហៅថាអមរកោយានទ្វីបហើយនៅខាងជើងគេហៅឧត្តរករុទ្វីបហើយតំបន់ដាច់ឆ្ងាយឆ្ងាយហើយទ្វីបទាំង4ហ្នឹងគឺមានភ្នំមួយគេហៅភ្នំប្រះសម៉ែសនេរុយើងខ្មែរយើងហៅប្រះសម៉ែបាលីថាសនេរុទ្វីបហ្នឹងគឺភ្នំហ្នឹងនៅចំកណ្ដាលហ្មងប៉ុន្តែមិនមែននៅស្មើផែនដីយើងទេហើយនៅឋិតនៅក្នុងលំហដែរហើយនៅព័ទ្ធជំវិញភ្នំប្រះសម័យហ្នឹងគឺមានជួរភ្នំ7ជាន់ទៅទៀតដែលលោកមានបាលីលោកពោលថាភ្នំសុទ្ធសនៈករបស់អេសន្ធរនិមន្ធរយុគន្ធរវិនកអសកម្មណាហើយភ្នំទាំង7ហ្នឹងគឺមានកម្ពស់ពិភពកម្ពស់ខ្ពស់ជាងគ្នាទៀតមិនស្មើគ្នាទេហើយចន្លោះភ្នំនីមួយទៅមួយសត្វតែជាទីលំហទាំងអស់ណាជាលំហទាំងអស់ដែលយើងនិយាយថាសត្វតែអាកាសធាតុនឹងសមុទ្រជាទីលំហទាំងអស់អញ្ចឹងយើងសពថ្ងៃនេះនៅខាងត្បូងតុបហ្នឹងហើយពិភពទេវតានៅណាគឺកំពូលភ្នំប្រសម័យហ្នឹងឯងជាប្រទេសរបស់ទេវតាឈ្មោះតាវតិនដែលមានដែលយើងបាននិយាយទាំងអស់គ្នាថាដែលមានប្រអិនត្រាធិរាជសកទេវរាជសកទេវរាជប្រអិនហ្នឹងគឺនៅតំណងណាជាឯសូននៃទេវតាហើយនៅភ្នំដែលហៅថាភ្នំដែលនៅព័ទ្ធជំវិញបន្ទាប់ពីភ្នំប្រសម័យមកគឺជាឋានមួយគេហៅឋានចាតុមហារាជហើយស្ដេចចក្រឡោកបាលពុទ្ធបរិស័ទធ្លាប់លើចក្រឡោកបាលគឺមានស្ដេចថតរតវរលកៈរូបខៈកវេរៈណាគឺថាស្ដេចទេវតាទាំង4ហ្នឹងគឺនៅតំបន់តាមភ្នំដែលនៅព័ទ្ធជំវិញភ្នំប្រសម័យហ្នឹងហើយភ្នំប្រសម័យហ្នឹងនៅបាតភ្នំគឺនៅបាទភូមិប្រសម័យហ្នឹងមិនមែនចិត្តដូចជាភូមិអត្រាស់ចឹងទេប្រហោងក្រោមទេមានកំពូលភ្នំគេហៅភ្នំត្រៃកោត្រពីខាងក្រោមមកហើយនៅខាងក្រោមភ្នំហ្នឹងគឺជាពិភពមួយដែលហៅថាតំបន់របស់មានស្ដេចមួយគេហៅស្ដេចវុបចិត្រាសូជាប្រទេសរបស់ពួកអសលណាពួកអសលគេហៅដែលយើងនិយាយថាពួកអសូរិកាយដែលជាប្រពន្ធរបស់ពួកយក្សគឺថាស្ដេចរបស់គេនៅបាទភ្នំហ្នឹងឯងហើយកពូភ្នំខាងលើគឺជាតំបន់របស់ស្ដេចទេវតាមួយឈ្មោះថាតាវតង្សៈនិងទេវតានៅក្នុងឯង
ហើយទេវតាដតៃទី6ជាន់ក៏នៅតាមរបៀបនងទៅជាលំដាប់ណយហោហែនទៅដូចជានៅក្នុងពិភពលោកយើងអញ្ចឹងណាណានឹងជាបើយើងនិយាយទៅគេថាជាពិភពរបស់ទេវតាបើយើងសពថ្ងៃនេះគេហៅពិភពលោកពិភពលោករបស់មនុស្សហើយទៅនឹងគឺជាពិភពរបស់ទេវតាហ្នឹងហ្មងណាទេវតាអញ្ចឹងបានអាស្មាចង់បញ្ជាក់ថាទិសដៅទីតាំងរបស់ពួកនឹងនៅណាហើយកន្លែងនោះវាផុតជំនាញផែនដីយើងហើយការព្រះជាម្ចាស់លោកដែលបានត្រាស់ដឹងហើយទៅប្រោះពុទ្ធមេត្តានៅឋានតាវតង្គនោះនោះទៅនៅលើកំពូលភ្នំនោះហើយដល់ពេលព្រះអង្គព្រលឹមឡើងលោកចុះមកពីឋាននោះមកកំពូលព្រះអស់មកជំរះបកាយហើយព្រះអង្គទៅបិណ្ឌបាតនៅទ្វីបខាងជើងហៅឧត្តរករុទ្វីបហើយពួកនោះបើយើងនិយាយអំពីទទួលពលឺទទួលពលឺព្រះអាទិត្យយ៉ាងដែរណាប្រចាំយ៉ាងដែរទទួលពលឺដែរហើយបើយើងនិយាយពីថ្ងៃយប់ខុសគ្នា24ម៉ោងណាខុសនៅ2ម៉ោងបើនៅនេះពលុបនៅនោះភ្លឺណាពលឹមនេះពលុបដូចនៅអាមេរិកាំងដែរណាមានសភាពអញ្ចឹងគឺថានេះជាហើយលោកថានឹងទៅហៅចក្រវាលមួយណាគឺនៃទ្វីបទាំង4ទេវតា6ជាន់រហូតដល់មហាព្រំហើយមានបតិតមួយនិងប្រច័ន្ទមួយក្នុងបត្រៃវណ្ដាលោកថាលោកធាតុមួយចក្រវាលមួយនៃចក្រវាលជាមួយគ្នាវាថាចក្រវាលជាមួយគ្នាហ្នឹងគឺពិភពទាំងអស់ហ្នឹងត្រូវទទួលយកពន្លឺព្រះអាទិត្យប្រច័ន្ទដូចគ្នាណាដូចគ្នាមានបតិតមួយមានប្រច័ន្ទមួយមានប៉ិនមួយណាមានប៉ិនមួយគឺថាអ្នកគ្រប់គ្រងទ្វីបទាំង4នេះហើយបន្ទាប់មកគឺមានចក្រឡោនឹងបើយើងនិយាយអំពីពិភពសត្វរបស់ទេវតានៅក្នុងប៉ុន្តែនៅក្នុងមនុស្សលោកយើងនេះក៏មានពិភពទេវតាដែរណាទេវតាដែលជាសាខាគេថាទេវតាមានច្រើនលោកពោលថាអាកាសទេវីអរុកទេវីភូមិទេវីរាមទេវីវណ្ណទេវីទេវតាខ្លះនៅនឹងដើមឈើធំមួយមានប្រសាទមានដូចជាដើមពោដូចជាដើមជ្រៃដើមរាំងធំធំធំអញ្ចឹងគេហៅអរុគទេវតាហើយយើងមើលអត់ឃើញទេរូបពួកនឹងល្អិតណាស់សខំរូបណាយើងសួរថាហេតុអីបានយើងមើលទេវតាមិនឃើញហើយសួរថាហើយហេតុអីបានយើងមើលខ្យល់អត់ឃើញណាយើងសួរអញ្ចឹងខ្យល់ដែលបក់មកប៉ះកាយយើងដឹងថាខ្យល់ដែលសាប៉ះទេប៉ុន្តែឲ្យយើងមើលឃើញដល់ខ្យល់នឹងវាពណ៌អីហើយវាណែតទៅវាអត់ឃើញដែរអញ្ចឹងសូមបើតែខ្យល់នឹងមើលមិនឃើញហើយចម្ងល់មួយទេវតាដែលល្អិតជាងខ្យល់ទៅទៀតណានឹងគេហៅថាអរុគទេវមួយនឹងទេវតាដែលអាស្រ័យនៅឋានមនុស្សហើយវណ្ណទេវតានៅក្នុងព្រៃស្រោងមានប្រាសាទមានមាននៅក្នុងព្រៃស្រោងទៅហើយរាមទេវតានៅក្នុងសួនច្បារហើយភូមិទេវតានៅក្នុងភ្នំនៅជួរភ្នំរបស់អនោះសត្វមានទេវតានៅទាំងអស់អាកាសទេវានៅតាមវាលនៅតាមលំហអញ្ចឹងប៉ុន្តែយើងទីយន្តហោះម្ល៉េះជួបផងណាដែលជួបដែលឃើញហើយម្ល៉េះឮសូរថាបានប៉ះទេវតាឬក៏បុកទេវតាដែរមកគេថារូបគេល្អិតនឹងគេមិនឲ្យបុកយើងគេមិនឲ្យកប៉ាល់ឲ្យយើងទៅបុកទេណាគេមើលឃើញយើងប្រកាសតែយើងមើលគេឃើញគេអត់ប្រកាសអានេះយើងពេលរូបទឹកទេវតារូបទឹកណាហើយពួកនងដែលហៅថាឋានសួគ៌នោះព្រោះអត់មានធ្វើស្រែចម្ការធ្វើកសិកម្មពាណិជ្ជកម្មឧស្សាហកម្មអត់ទេពួកនោះគឺមានសម្បត្តិទឹកពាក្យថាសម្បត្តិទឹកគឺរបស់កើតឯងស្រាប់ព្រោះទេវតាមានសម្បត្តិទឹក10ណាមានរូបទឹកសម្លេងទឹកក្លិនទឹករសទឹក
គឺសម្ផស្សទឹកសេចក្តីសុខទឹកអាយុទឹកអធិបតេទឹកយសបរវត្តទឹកអស់គឺថារូបទឹកគឺបើយើងនិយាយពីទេវតាវិញស្មានចង់បញ្ជាក់អំពីសម្បត្តិទេវតាដើម្បីឲ្យយើងយកពលបរិស័ទយល់គឺថាគឺកើតឡើងមកគឺអត់មានកើតនៅក្នុងផ្ទៃម្ដាយទេគឺថាកើតឡើងមកគឺប្រមាណមនុស្សយើងអាយុ16ឆ្នាំគេហៅឧបបត្តិកទេវីទេវតានឹងគឺកើតឡើងឯងតានៅក្នុងកាហ្វេគឺព្រះជាម្ចាស់សំណែងមកក្នុងបៃតងមកបានពិនិត្យទៅឃើញលោកថាទេវតាកើតឡើងមានគ្រប់ខណ្ឌមកពីបើទេវតាណាដែលកើតនៅក្នុងកន្ទុបដំណេកទេវតានឹងជាប្តីជាប្រពន្ធមិនមកចាំទៅធ្វើចងស្ពានវិស្រ័យទេគឺថាសញ្ញាកម្មនឹងគឺជាប្តីជាប្រពន្ធហ្មងនឹងបើយើងនិយាយភាសាខ្មែរវិញតែបើកើតនៅលើកផ្លូវគឺជាបុត្រាបុត្រីអត់មានម៉េចគឺគ្រប់ខណ្ឌចឹងមកហើយបើកើតតាមលបៀងតាមភូមិឋានតាមទឹកដីរបស់ខ្លួនគឺជាបរិវារតាមការមកសម្រាប់បរិវារបើយើងនិយាយនៅសពខ្មែរយើងជាមនុស្សថាកើតមកសម្រាប់ជាពលរដ្ឋជាពលរដ្ឋរបស់ប្រទេសនិមិត្តនៃទេវតានោះទេវតានោះមានគេចៃអង្គនហ្នឹងទៅណាទឹកដីមានកលាគេទឹកដីនេះគឺស្ដេចនេះសើរីទឹកដីនោះស្ដេចនោះសើរីដូចតែពិភពលោកយើងអញ្ចឹងនេះប្រទេសខ្មែរនោះប្រទេសថៃនោះប្រទេសវៀតណាមមកជុំវិញអញ្ចឹងហើយមានព្រំដែនអញ្ចឹងហើយមានការពារហិរសាអញ្ចឹងដូចគ្នាប៉ុន្តែទេវតាដែលគ្រប់គ្រងនៅតាមប្រទេសទាំងអស់នោះគឺស្ថិតនៅក្រោមសកលទេវរាជាធិបតីដូចគ្នានឹងមនុស្សលោកយើងដែរពិភពលោកយើងមានប្រធានាធិបតីមានស្ដេចគ្រប់គ្រងលើទឹកដីតាមប្រទេសនីមួយៗតែក៏គង់មានអង្គការសហប្រជាជាតិជាអ្នកគ្រប់គ្រងទៅលើប្រទេសទាំងអស់ដូចគ្នានេះប្រព័ន្ធគ្រប់គ្រងរូបតពកើតឡើងមកគឺធំមកមកសំឡេងតពគឺសំឡេងពីរោះយើងមិនបាច់ចាំស្វែងរកទៅឆ្នាំឯដាក់សំឡេងទេសំឡេងទេវតាគឺសំឡេងណាធំធំឯងព្រោះឯងទុនឯងឬតិចឬច្រើនឬដៅខ្លួនឯងទាំងអស់ហើយក្លិនតពគឺទេវតាទាំងឡាយមិនមានការស្វែងរកប្រេងម្សៅយឺតលូនកាយទេគឺមានក្លិនក្រអូបចេញពីកាយតែម្ដងហើយរសតពគឺទេវតាដែលត្រូវមហោមហាគឺមិនស្វែងទៅរកទិញទីផ្សារទេគឺរបស់នឹងនៅពេលណាមានចំណង់ចង់ក្នុងអាហារគឺអាហារកាឡាខ្លួនឯងហើយបរិភោគគ្រប់ក្រាតែហើយបើយើងយកអំពីសម្ផស្សតពគឺសម្លៀកបំពាក់គ្រឿងអលង្ការគឺការឡើងជាស្វ័យប្រវត្តិតែច្រើនតាមបុតអត់មានជនណាទៅទិញពីជនណាគ្មានលុយសម្រាប់ចាយហើយគ្មានរបស់សម្រាប់ដូរគ្នាទេគឺវារស់នៅទៅតាមកម្លាំងបុតរបស់គេហើយបើនិយាយពីអាយុទៅវិញទេវតាមានអាយុវែងណាទេវតាចារតមហារាជខុសគ្នា50ឆ្នាំមនុស្សស្មើគ្នាមួយយប់មួយថ្ងៃ30ថ្ងៃគេមួយខែ12ខែមួយឆ្នាំហើយគេអាយុ500ឆ្នាំស្មើនឹងយើង9លានឆ្នាំមនុស្សអត់ដល់ទេវតាឋានតាវតឹងមួយយប់មួយថ្ងៃយើងនៅមួយយប់មួយថ្ងៃគេ100ឆ្នាំយើងអញ្ចឹង12ខែនៅ30ថ្ងៃគេមួយខែទៅ12ខែមួយឆ្នាំគេអាយុ1000ឆ្នាំស្មើនឹងយើង3ខែ6លានឆ្នាំហើយបើទេវតាឋានយាមវិញគុណនឹង4ឡើងហ្មងហើយបើឋានដោះសិតយើងនេះ400ឆ្នាំស្មើគេមួយយប់មួយថ្ងៃឯងហើយគេអាយុដល់ទៅ4000ឆ្នាំណាអញ្ចឹងស្មើនឹងយើង57កោត60សែនឆ្នាំចឹងឃើញប្រមាណគុណនឹង4ឃើញឋានសួគ៌ទី5មកឃើញលទ្ធផលប្រមាណគុណនឹង4ឃើញឋានសួគ៌ទី6អាយុទឹកហើយអាយុនេះអត់មានអាយុខ្លីគេហៅថាស្លាប់ដោយអស់បុណ្យណាអាយុខ្លីដែរប៉ុន្តែអាយុគេគឺរស់តែប៉ុណ្្នឹងអស់ហើយតែអស់ប៉ុណ្្នឹងត្រូវតែស្លាប់ម្ដងបើចង់កើតដល់ហ្នឹងទៀតតើកើតម្ដងទៀតនឹងអាយុទឹកហើយបើនិយាយអំពីអធិបតីទឹកភាពជាធំហ្មង
បើថាប្អិនអញ្ចឹងកើតឡើងមកប្អិនហ្មងអត់មាននរណាទៅបោះឆ្នោតឲ្យទៅធ្វើប្អិនដូចថាប្រមោទទេវតាទៅបោះឆ្នោតធ្វើប្អិនអត់ទេបើថាស្ដេចទេវតា4ដោយស្ដេចថតរតបុរុលកៈបុរុពខៈកវេរៈអញ្ចឹងគឺកើតឡើងអញ្ចឹងគឺអត់មាននរណាមួយទៅបោះឆ្នោតឲ្យទេអញ្ចឹងបានន័យថារបស់ណាដែលយិតឹមគឺវាសុក្រិតហ្មងអត់ចេះស៊ីសនុកសោកប៉ាន់ឲ្យបានមកដោយសារស្អីអត់ទេគឺបានមកដោយសារកម្លាំងបន់ទៅដល់កើតឡើងធ្វើអញ្ចឹងហ្មងពីកើតឲ្យគេហើយបើយុសបរិវារវិញនិយាយអំពីបរិវារទេវតាខ្លះកើតឡើងមកក៏ព្រាម្នាក់ឯងគ្មានញាតិទេខ្លះមានបរិវារ500ខ្លះ1000ខ្លះ2000ហើយខ្លះមានអំណាចធំជាងគេមានអំណាចមានពលិះខ្លាំងជាងគេតាមរឿងរបស់ខ្លួនបន់របស់ខ្លួនតតែទាំងអស់នឹងហៅថាបើនិយាយពីសេចក្តីសុខទៅទេវតាអត់ចេះឈឺទេអត់ចេះឈឺចាប់ឈឺក្បាលវិលមុខចុកពោះអីមានខ្លួនស្លាក់មានកលែងមន្ទីរពេទ្យសម្រាប់ព្យាបាលរោគអត់ទេអត់សោះទេវតាហ្នឹងគឺលោកបានបញ្ជាក់ថានៅពេលដែលគេរស់នៅចាប់ពីកើតមកប្រហែលស្ត្រីអាយុ16ឆ្នាំនៅអញ្ចឹងរហូតដល់អស់អាយុដល់តែពេលអស់អាយុចាស់តែម្ដងឈឺតែម្ដងស្លាប់តែម្ដងទៅព្រមគ្នាតែម្ដងនឹងនេះចង់បញ្ជាក់អំពីសមត្ថភាព10ហ្នឹងនៅក្នុងទេវតា6ជាន់ហ្នឹងហ្នឹងហើយអញ្ចឹងបានន័យថាសេចក្តីសុខរបស់គេជានិរន្តរកាលប៉ុន្តែមកអំពីអីបានជាព្រះជាម្ចាស់ថាកំឲ្យវាសនាឋានសួគ៌ថាមកវិញនៅស្លាប់បើសិនជាកើតទេវតាមិនចេះស្លាប់មានណាទៅនឹងពីនេះព្រោះនឹងប្រសពហើយវាទៅនៅក្នុងហើយប៉ុន្តែមកអំពីទេវតាក៏វាអនិច្ចំទុក្ខអនត្តាដែរអញ្ចឹងវិលដល់បន់អស់បន់នៅវិលមកកើតជាមនុស្សប៉ុន្តែយើងសួរថាចុះនៅក្នុងលោកនេះតើមានទេវតាមនុស្សដែរឬទេអញ្ចឹងសូមបញ្ជាក់ថាបើនិយាយពីក្នុងលោកនេះព្រះសម្ដែងថាមានទេវតាមនុស្សគេហៅមនុស្សទេវតាតើមនុស្សដូចម្ដេចនឹងយើងត្រូវសម្គាល់អញ្ចឹងទេវតាលោកចៃថាមាន3ឧបបត្តិកៈទេវីគឺទេវតានៃឧបដឹកកើតដោយអាត្មាបានសម្ដែងមកអញ្ចឹងណាដែលកាលឡើងមកធំហ្មងតើមានទេវតា2ទៀតនៅឋានកណ្ដាលគឺវិសុទ្ធិទេវីនិងសមតិទេវីវិសុទ្ធិទេវីហ្នឹងគឺសំដៅយកលោកអ្នកដែលមានសិលដល់បរិសុទ្ធគឺថាលោកអ្នកដែលមានសិលដល់បរិសុទ្ធមានចិត្តដល់បរិសុទ្ធមានបញ្ញាបរិសុទ្ធអញ្ចឹងហៅសុទ្ធិទេវីហ្មងគាត់ថាអ្នកសិល5អ្នកសិល8អ្នកសិល10ភិក្ខុសាមណេរហ្នឹងសុទ្ធតែជាទេវតាជាទេវតាហើយមកអំពីថាមកអំពីគេមានសិលគេនោះណាសិលនឹងឯងសម្រាប់ធ្វើមនុស្សឲ្យคลายទៅជាទេវតាបើសិនជាសិល5ទៅទេវតាឆ្នាក់ទៀតជាងសិល8ទេវតាឆ្នាក់ខ្ពស់សិល10ខ្ពស់ជាងសិល8ដល់ទៅលោកសង្ឃគឺមានសាមណេរបន្ទាប់ពីភិក្ខុកពូលលើគេអញ្ចឹងប៉ុន្តែលោកចង់បញ្ជាក់ថាទេវតាហ្នឹងគឺសម្ដៅយកលោកអ្នកដែលមានគុណធម៌ទេមិនមែននាំញាគ្រាន់តែថាអញកាន់សិលដែរអញបួសដែរអត់ទេគឺសម្ដៅយកលោកអ្នកដែលត្រត្រង់នៅត្រៃសិក្ខាណោះបើសម័យព្រះវិញគឺប្រពុតជាម្ចាស់នឹងឯងជាទេវតាធំណាជាទេវតាធំជាងគេនៃទេវតាទាំងឡាយហើយសាវៈដូចជាប្រមុខកលៀនសរិបុត្រជាទេវតាធំបន្ទាប់ពីព្រះមកហើយអតីតអសេតេមហាសាវៈសាវៈ80អង្គឬក៏សាវៈ60អង្គនិងសាវៈដតេតិច្រើន10000អង្គដែលសុទ្ធតែជាប្រារហន្តលោកគ្មានកលេសតណ្ហាអីទេគឺថាលោកនឹងជាទេវតាមួយសម្រាប់នៅក្នុងមនុស្សលោកយើងនេះហើយលោកជាទេវតាមើលលោកសោយសម្បត្តិទៅជាពោស្បង់មិនបាច់ទៅធ្វើស្រែទេគឺវាឧបដឹកកាលឡើងដោយសារពុទ្ធបរិស័ទធ្វើ
ើប្រគៀនថ្វាយកត់វិហារសាលាគឺពុទ្ធបរិស័ទកសាងថ្វាយចង្ហាន់បណ្ឌបាតពុទ្ធបរិស័ទដាំប្រគៀនដាំថ្វាយហើយព្រះសិយាដូចគ្នាអញ្ចឹងបានន័យថាព្រះសម្ដែងធម្មនេះពិខុសទាំងឡាយអ្នកទាំងឡាយមានការរស់នៅហាក់ដូចជាទេវតាឋានតាវតឹងមានជីវិតរស់នៅគឺថាងាកទៅជាពោស្បងក៏ស្រាប់ងាកទៅចង្ហាន់បណ្ឌបាតក៏ស្រាប់ងាកទៅកុដិវិហារសាលាក៏ស្រាប់ងាកទៅចង្ហាន់បណ្ឌបាតងាកទៅសេនាសនៈងាកទៅព្រះសិយាគឺស្រាប់ស្រាប់ទាំងអស់នឹងឯងដូចជាទេវតាឈ្មោះឋានតាវតឹងដែរនឹងមួយដែរទេវតាមួយទៀតគេហៅសមតិទេវីសមតិទេវីហ្នឹងគឺដែលនិយាយចំឲ្យធំមែនទែនស្ដាច់ស្ដាច់ផែនដីហ្នឹងអញ្ចឹងបានយើងច្រើនប្រើជាមួយស្ដាច់ថាសមតិទេវីបើពិតប្រសមតិទេវីដ៏ចម្រើនណាយ៉ាងមិនន័យថាទេវតាហ្នឹងស្ដាច់លោកទ្រទ្រង់ទោះពិតវិជ្ជាធម៌លោកមានគុណធម៌គ្រប់គ្រាន់ណាអញ្ចឹងនឹងคล้ายទៅជាទេវតាដ៏ធំមួយក្នុងប្រទេសសម្រាប់ជាសក្ការៈបូជារបស់មនុស្សម្នាក្នុងប្រទេសនេះនឹងទេវតាហ្នឹងណាហើយបើសិនជាបុគ្គលណាមួយមានជីវិតរស់នៅមានសីលាតិគុណមានធម៌5នឹងក្រៅវិស្ដាច់ណាគឺមានសទ្ធាមានសីលៈមានសត្តៈមានចក្ខុនិងបញ្ញានឹងលើមហាជនហើយនឹងក៏មនុស្សនឹងទៅជាទេវតាដែរមានសទ្ធាគឺបុគ្គលនឹងជឿទៅលើកម្មហើយនឹងផលជឿទៅលើកម្មរបស់ផងខ្លួនជឿទៅលើកម្មយ៉ាងម៉េចកម្មប្រែថាអំពើអំពើល្អហៅកុសលកម្មអំពើអាក្រក់ហៅថាអកុសលកម្មអញ្ចឹងជឿថាអំពើល្អទាំងអស់តែងនាំសត្វឲ្យបានសុខហើយអំពើអាក្រក់តែងនាំសត្វឲ្យបានទុក្ខនេះការជឿទៅលើកម្មហើយនឹងផលនឹងឯងឈ្មោះថាជាធម៌របស់ទេវតាមួយហើយទី2សិលៈជាបុគ្គលកាន់សិលបើថាសិល5នឹងសិលមណាច់បើថាសិលអបោសតសិលនឹងសិលនឹងក្រិតក្រមយ៉ាងម៉ងនឹងគេហៅថាជាធម៌របស់ទេវតាមួយទី2សត្តៈគឺទេវតាទាំងឡាយដែលជាមនុស្សលោកនេះមនុស្សទេវតានឹងគេហៅមនុស្សទេវាគឺថាមនុស្សនឹងគឺជាអ្នកគឺថាចូលចិត្តស្ដាប់ស្ដាប់នៅដំបូងមានស្ដាប់នៅបធរស្ដាប់នៅដោយថាអ្វីដែលគេនិយាយមកមានផលប្រយោជន៍ណាគឺត្រង់ត្រាប់ស្ដាប់យកចិត្តទុកដាក់ហើយមិននិយាយកាត់គេចងៀងចងានទេគឺដឹងតែគោរពក្នុងការស្ដាប់មកហើយទី4ចក្ខុគឺលះបង់មិនជាប់ជំពាក់ឯងបើមានទ្រព្យសម្បត្តិវិញគឺចក្ខុក្នុងទីនេះលោកចៅទៅមាន2អមិសចក្ខុនិងធម្មចក្ខុអមិសចក្ខុទ្រព្យសម្បត្តិដែលខ្លួនបានមកដែលខ្លួនធ្វើដែលខ្លួនរកបានមកអំពីបញ្ហាណាក៏ដោយដែលខ្លួនរកបានមកនោះចេះយករបស់ទៅធ្វើទានសង្ឃៈធម៌ចិញ្ចឹមមាតានិងបិតាចិញ្ចឹមជាដូនជាតាចិញ្ចឹមតកោរឿមច្បងចិញ្ចឹមកូនប្រុសនិងចូនស្រីចិញ្ចឹមទេសកកម្មករចិញ្ចឹមមហាជនចិញ្ចឹមពលរដ្ឋចេះជួយដោះស្រាយបញ្ហានឹងទាំងអស់គឺថានឹងជាគេហៅថាធម៌របស់ទេវតាហើយអ្នកធម៌របស់ទេវតាហើយបើយើងនិយាយឲ្យសង្គាយមែនទែនទៅដូចជានរជនតែគេមានធម៌ល្អមែនទេគេយកលុយគេដូចថាគេរកស៊ីបានអញ្ចឹងទៅគេយកតកសាងផ្លូវថ្នល់កសាងមន្ទីរពេទ្យជីកណ្ដូងជីកស្រះហើយកសាងសាលាអប់រំនិងកសាងដាំដើមឈើឲ្យមានម្លប់រហូតដល់គេធ្វើអំណោយទានដល់ជនអក្រអ្នកកំសត់ទុរគតអត់ឃ្លានគឺចិត្តគេទលំទលាយណាគឺថាគេដឹងតែអភិបាលរសាមនុស្សលោកហើយគេធ្វើនឹងគេមិនចង់បានកម្រៃអ្វីចាញ់អំពីអ្នកដែលគេត្រូវបានទទួលផលអំពីយើងទេនឹងគេហៅថាមិសិចាក្យ
ហើយធម្មចារ្យវិញគឺគេផ្ដល់នៅប្រាជ្ញាគេទៅសេសភើគេធ្វើកពីនិកាឬក៏រមជ្ឈបាយដើម្បីអប់រំមនុស្សយ៉ាងម៉េចឲ្យមានសីលធម៌នឹងគេហៅមនុស្សទេវតាហ្នឹងទេវតាក្នុងធម្មនោះហើយហើយទី5បញ្ញានៅនឹងអប់រំចិត្តគេមិនលូបចិត្តគេមិនខឹងចិត្តគេមិនវង្វេងទេគេចេះរសាចិត្តគេដោយការទូន្មានចិត្តណាមួយគឺផ្សេងគេទូន្មានបាននៅក្នុងសង្គមមនុស្សគេថាគេធ្វើយ៉ាងម៉េចបើគេលូបគេលូបតែរបស់គេកំឡុងរស់ស៊ីចិញ្ចឹមជីវិតតាមកំឡុងប្រាជ្ញាកំឡុងឈាមញើសរបស់គេហើយបើសិនជាគេខឹងគេអត់មានខឹងទៅជាអកុសលទេគេមានកំណត់ថានឹងធ្វើយ៉ាងម៉េចណោះដើម្បីឲ្យមនុស្សជាតិបានសុខបានចម្រើនឲ្យក្រុមគ្រួសារគេបានសុខបានចម្រើនហើយគេអត់មានបង្វែងថាអ្វីជារបស់អញទាំងអស់ដូចថាបើសិនជាទេវតានឹងទៅកាន់ការប្រទេសជាតិវិញកាន់ការប្រទេសដូចជាស្ដេចដូចជាមន្ត្រីឬក៏រដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីគណៈធំធំវិញគឺថាចិត្តរបស់គេគ្រាន់តែបំពេញតួនាទីគេអត់មានគិតថាមានតែអញក្រៅអំពីអញអត់ណាធ្វើកើតទេអត់ទេគេគិតថាគឺមនុស្សលោកយើងតែងស្ថិតនៅក្នុងកម្មផលទាំងអស់ហើយការរសាទឹករសាដីក៏រសាតគ្នាមកដំណាក់កាលនេះនេះកាន់ទៅតវិញយើងទៅនោះកាន់តហ្នឹងអត់មានចិត្តបៀតបៀនគ្នាអត់មានចិត្តព្យាបាលគ្នាទេគឺទៅតាមកម្លាំងបុណ្យរៀងខ្លួនទាំងអស់នឹងបញ្ញាណាគេទូមានចិត្តអញ្ចឹងគេធ្វើចិត្តនឹងឲ្យស្ងប់ចិត្តនឹងឲ្យឆ្លូតត្រង់អញ្ចឹងបើសិនជាក្រៅអំពីស្ដេចដែលត្រូវទ្រង់ទូស្ពរិយធរនរជនណាក៏ដោយទុកជាស្នាក់ដឹកនាំប្រទេសបន្តប្រស្ដាច់ស្ដីឬស្ដុកដូចជាថៅកែឬក៏ដូចជាកហបដីនឹងមានក្រយយ៉ាងណាក៏ដោយឲ្យតែមានធរទាំងឡាយ5យ៉ាងព្រះជាម្ចាស់លោកចាត់ថាជាមនុស្សទេវតានឹងទេវតាក្នុងលោកហើយនឹងយើងបើយើងនិយាយភាសានឹងវាហៅសពរោះណាចាំបានថានេះស្មាចង់បញ្ជាក់ថាបើសិនជាមនុស្សទាំងអស់នេះវាមានធម៌ទេវតាហើយអញ្ចឹងសម្បត្តិទាំងអស់តែការឡើងសពតែដូចជាទឹកដែរណាដូចជាសម្បត្តិទឹកអញ្ចឹងព្រោះសម្បត្តិនោះការឡើងដោយការមិនបៀតបៀនជនដទៃអញ្ចឹងបានមនុស្សលោកចៃមាន5ពួកដូចថាໃນមនុស្សមួយគេហៅថាមនុស្សស័កមនុស្សសោមនុស្សសពូតោមនុស្សដេរឆានណោនិងមនុស្សសពេតោមនុស្សសនីតិកោនេះមនុស្សសនីតិកោនឹងបានសម្ដែងមុនហើយគេហៅមនុស្សនរោហើយឥឡូវចូលដល់មនុស្សណាមនុស្សមាន5ពួកកាលណាបើយើងស្គាល់មនុស្ស5ពួកបានយើងស្គាល់មនុស្សទេវតាបានតើមនុស្សទាំង5ពួកនោះគេហៅមនុស្សស្អីខ្លះយ៉ាមនុស្សសមនុស្សសមនុស្សភូតោមនុស្សស្ទេវោមនុស្សដេរឆានោមនុស្សបេតោនិងមនុស្សសនីរិកោអញ្ចឹងសូមបញ្ជាក់អំពីមនុស្ស3ពួកមនុស្សដេរឆានោមនុស្សបេតោមនុស្សសនីរិកោមនុស្សណាដែលប្រព្រឹត្តនៅអំពើបាបកម្មមានសម្លាប់សត្វលួចទ្រព្យគេប្រព្រឹត្តខុសនឹងកាមពុទ្ធកុហកតបតឹកសវឹងហើយមានទោសជាប់ពន្ធនាគារនៅក្នុងគុកក្នុងតបគេធ្វើទរណកម្មមនុស្សនេះគេហៅមនុស្សនរោមនុស្សសនីរិកោមនុស្សមានកិរិយារស់នៅហាក់ដូចជាសត្វនរោហ្នឹងទៅមនុស្សមួយទៀតគេហៅថាមនុស្សបេតោមនុស្សប្រេតមកមនុស្សប្រេតហ្នឹងគឺមនុស្សនេះមានការរស់នៅហាក់ដូចជាសត្វប្រេតសួរថាសត្វប្រេតហ្នឹងយល់រស់នៅបែបម៉េចបានយើងដឹងថាមនុស្សហ្នឹងដូចជាប្រេតនោះសត្វប្រេតគឺជាសត្វហ្នឹងមានរូបអាក្រក់គួរឲ្យស្បើមហើយគួរឲ្យខ្លាចណាត្រូវស្រាតស្រាតទៅសក់កន្ទ្រឹងកន្ទ្រឹងខ្មៅរូលដល់ខ្សែងភ្លើងហ្មងឲ្យស្គមកំប្រឹងរីងរៃហ្មង
ហើយដេកចាំតាស៊ីរបស់គេឲ្យទេបើថាគេធ្វើបន់គេជួនសម្លៀកបំពាក់បាយទឹកនំចំណីធ្វើបន់ប្រគេនលោកទៅព្រែនឹងបានទទួលការហូបចុកទៅបើអត់ទេអត់ទេអញ្ចឹងយ៉ាងណាមិញមនុស្សនេះមនុស្សដែលរស់នៅដូចជាសត្វព្រែនឹងមនុស្សនឹងគ្មានការងារទេមនុស្សនេះគ្មានសិលធម៌ក្នុងខ្លួនមានរូបអាក្រក់មានឆ្អឹងអាក្រក់មុខមាត់អាក្រក់ហើយដើរសុំទានគេណាសុំបាយក្តាំងសុំបាយកកសុំលុយមកកម្សែនបើសិនជាយើងឲ្យអញ្ចឹងទៅងំនៅដណ្ដើមពាត់គ្នាចិត្តទៅបើសិនជាយើងមិនឲ្យទេខំយើងថែមទៅទៀតកញ្ញោយើងថែមទៅទៀតឲ្យក្តៅក្រហល់កាយើងហើយក៏មិនទេដឹងគុណជនណាដែលគេឲ្យខ្លួនដែរមនុស្សរស់នៅបែបនេះគេហៅមនុស្សរស់នៅហាក់ដូចជាសត្វព្រែតនឹងយើងឃើញហើយនៅក្នុងបច្ចុប្បន្នមានសពហើយនៅតាមប្រទេសណាក៏សឹងតែមានដែរមនុស្សមួយទៀតគេហៅថាមនុស្សសដេរឆានណោមនុស្សដេរឆានហ្នឹងគឺយើងមើលតែឆ្កែឆ្មាគោក្របីយ៉ាងម៉េចគឺពួកសត្វនេះគ្មានចេះដឹងគុណណាទេណាអត់មានដឹងគុណណាទេមិនដឹងបើយើងនិយាយវាឆ្កែវាគ្មានដឹងណាត្រូវជាប្តីណាត្រូវជាប្រពន្ធណាត្រូវជាកូនហ្នឹងគឺចេះតែទៅទាំងអស់ហើយហើយបានមកអញ្ចឹងបខាប់បច្ចៈបខំនៅស៊ីហ្មងអត់ចេះមានចេះឆ្លាញ់នេះទេយ៉ាងណាមិញមើលមនុស្សមនុស្សណាដែលរកស៊ីហត់ឈាមកេងប្រវាញ់ជំនន់តៃដើម្បីប្រយោជន៍ជីវិតរបស់ខ្លួនឲ្យតែផ្ទះខ្លួនរស់ឯងងប់ងប់ទៅធ្វើម៉េចបើសិនជារកស៊ីជាមួយគ្នាអញ្ចឹងគឺគៀបសង្កត់គេយកមកឲ្យគេនឹងក្រលហាមទៅឲ្យខ្លួនឯងមានម្នាក់ឯងទៅណាក្រុមខ្លួនឯងនេះចេះតែមានទៅគេក្រលហាមទៅគេនឹងយកគេមកធ្វើខ្ញុំខ្លួនហ្មងហើយគ្មានដឹងម៉ែដឹងឪដឹងបងដឹងប្អូនទេប៉ះស្លាប់ស្លាប់ហ្មងប៉ះខំខំប៉ះកញិចកញិចដូចជាសត្វឆ្កែហើយសត្វឆ្មាហើយបើងាយជនរតីគ្មានដឹងចាស់ដឹងទុំដឹងចាស់ប្រតិជាយទេមនុស្សអញ្ចឹងគេហៅថាមនុស្សដេតិឆានមានជីវិតរស់នៅដេតិឆានមនុស្សសភូតោមនុស្សប៉ិតមនុស្សប៉ិតហ្នឹងគឺគេរកស៊ីតាមកម្លាំងសមាអាជីវងគេធ្វើស្រែគេធ្វើចំការគេធ្វើពាណិជ្ជកម្មគេធ្វើឧស្សាហកម្មទៅតាមកម្លាំងសតិប្រាជ្ញារបស់ខ្លួនហ្មងអត់មានផ្សេងប្រវាញ់ជនតីទេប៉ុន្តែគេមិនរវល់នឹងសាងកុសលនេះអត់ទេគេរកស៊ីអញ្ចឹងប៉ុន្តែគេមិនរវល់សាងកុសលឯងហើយបើមនុស្សទេវតាវិញគឺថាមនុស្សហ្នឹងរកស៊ីតាមកម្លាំងប្រាជ្ញាកម្លាំងស្មារតីហើយមានសង្ឃៈធម៌ដោយស្មារតីបានសម្ដែងដល់ចឹងមានសទ្ធាមានសីលៈមានសត្តៈមានចក្ខុនិងមានបញ្ញាសំខាន់បញ្ញាចង់ចេះអប់រំចិត្តអប់រំចិត្តដោយវិធីច្រើនយ៉ាងដោយវិធីស្ដាប់ស្ដាប់ធម៌ឲ្យច្រើនហើយដោយវិធីចម្រើនកម្មដ្ឋានដោយវិធីអានសភៅដោយវិធីពិចារណាឲ្យច្រើនដល់អញ្ចឹងទៅវាទៅជាមនុស្សទេវតាអញ្ចឹងបានន័យថាមនុស្សសភូតោដល់ស្លាប់ទៅត្រូវវិលត្រឡប់មកកាន់មនុស្សមនុស្សទេវតាស្លាប់ទៅទៅកើតជាទេវតាហៅឧបបត្តិកទេវីមនុស្សដេរឆានណោស្លាប់ទៅទៅកើតជាសត្វដេរឆានមនុស្សពេទ្យទៅប្រែមនុស្សនរោទៅនរោអញ្ចឹងបានន័យថាទេវតានៅក្នុងប្រាក់លោកមានទេវតានៅក្នុងឋានមនុស្សក៏មាននរោក្នុងប្រាក់លោកមាននរោនៅឋានមនុស្សលោកមានប្រែនៅឋានប្រាក់លោកមានប្រែនៅឋានមនុស្សក៏មានអញ្ចឹងមនុស្សនៅជាមនុស្សនៅគ្រប់មនុស្សមាននៅក្នុងលោកនេះមានរហូតអញ្ចឹងបានថានេះជាសំណួរដែលស្មាបានបកស្រាយអំពីរឿងទាំងខាងសួរលើស្មាចង់និយាយអំពីថាដោយកម្រិតស្មាផ្ទាល់ណាជាអបតមកផ្ទាល់ថាបើសិនជាមនុស្សយើងទាំងអស់គ្នាជាអ្នកស្រឡាញ់នៅសុខសន្តិភាព
សម្រាប់ខ្លួនឈ្មោះឋានៈនឹងបានផ្ដល់នូវសុខសន្តិភាពដល់សង្គមសង្គមមានពីរសង្គមតូចនិងសង្គមធំសង្គមតូចគឺក្នុងគ្រួសាររបស់ខ្លួនគឺមានប្តីមានប្រពន្ធមានកូនស្រីកូនស្រីមានចៅចុះប្រុសចៅស្រីមានឪពុកមានម្ដាយមានជីដូនជីតានឹងគេហៅសង្គមតូចសង្គមធំគឺសង្គមជាតិមនុស្សជាតិមិនថាតែអ្នកដែលមានជាតិដូចគ្នាទេសូម្បីជាតិរតីដែលយើងប្រញាប់ហៅថាមានមនុស្សនេះមានជាតិខ្មែរមានជាតិនៃថៃមានជាតិឡាវមានជាតិជាវៀតណាមនិងមានជាតិដទៃទៀតនៅក្នុងពិភពលោកឈ្មោះថានៅពេលណាដែលយើងបានធ្វើសេចក្តីល្អតែម្នាក់ឯងឈ្មោះថាយើងបានផ្ដល់នូវសេចក្តីសុខដល់សង្គមជាតិនិងសង្គមតូចក្នុងគ្រួសារឥឡូវសេចក្តីសុខយ៉ាងម៉េចថាបើសិនជាខ្លួនយើងម្នាក់ឯងយើងទទួលស្គាល់ថាខ្លួនយើងជាមនុស្សអញ្ចឹងយើងត្រូវសិក្សាធម៌របស់មនុស្សអញ្ចឹងធម៌របស់មនុស្សមានប្រមាណគឺមនុស្សធម៌របស់មនុស្សមាន5មានតែ5ទេធម៌របស់មនុស្សគឺមនុស្សនេះមិនបៀតបៀនសត្វមិនបៀតបៀនជនដទៃមនុស្សនេះរកស៊ីតាមកម្លាំងអាជីវៈមិនប្រព្រឹត្តពុចោរកម្មមនុស្សនេះគឺបើមានប្រពន្ធហើយគឺមិនទៅស្វែងរកស្ត្រីដទៃទៀតទេហើយបើមានប្តីហើយក៏មិនស្វែងរកបុរសដទៃទៀតដែរហ្នឹងគេហៅមនុស្សពិតហើយហ្នឹងហើយទី4គឺមនុស្សហ្នឹងគឺនិយាយសច្ចធម៌ព្រោះថាធ្វើមិននិយាយមិនធ្វើចឹងមកហើយទី5មិនផឹកទឹកសបកាលណាបើសិនជាណាមានធម៌5ហ្នឹងនោះហៅមនុស្សហ្នឹងដែរប្រពន្ធលោកពូថាជាមនុស្សធម៌ជាធម៌មនុស្សធម៌មនុស្សធម៌ហ្នឹងគឺជាធម៌របស់មនុស្សហើយជាអីទៀតគេហៅថាជាសិលធម៌របស់សង្គមនេះនឹងជាធម៌គឺជាកិរិយារស់នៅដល់ប្រពត្តិស្មាររបស់សង្គមអញ្ចឹងបើសិនបើហើយលោកពូលថានេះជាគរុធម៌ជាធម៌ដែលមនុស្សត្រូវសិក្សាគ្រប់មនុស្សណាដែលអាចត្រឡប់មកកើតជាមនុស្សវិញបានតើមនុស្សនឹងមានសិលធម៌មានមនុស្សធម៌នៅក្នុងខ្លួននេះអញ្ចឹងបើសិនជាខ្លួនយើងម្នាក់កាន់សិល5ម្នាក់ទៀតកាន់សិល5ម្នាក់ទៀតកាន់សិល5អញ្ចឹងក្នុងគ្រួសារមួយកណ្ណាបើចេះស្គាល់ថាអញជាមនុស្សចង់បានសុខគេទៅចង់បានសុខហើយមានសិលធម៌ប៉ុណ្ណឹងមកថាក្នុងគ្រួសារមួយបានសុខសន្តិភាពហើយចុះបើសិនជាគ្រួសារគ្រប់គ្រួសារទៅក្នុងភូមិមួយក្នុងឃុំមួយក្នុងខេត្តមួយក្នុងប្រទេសមួយអញ្ចឹងនៅក្នុងពិភពលោកយើងគេហៅមនុស្សជាតិសង្គមជាតិនឹងត្រូវបានសុខសន្តិភាពទាំងអស់គ្នាណាអញ្ចឹងគ្មានសង្គ្រាមទេហើយក៏គ្មានអំពើហិង្សាដែរហើយក៏គ្មានរោគណាដែលកើតឡើងមកជាបលាយពុះសាសសម្រាប់ជីវិតមនុស្សទេនេះជាគំនិតរបស់អាត្មាផ្ទាល់គឺអាត្មាយល់ឃើញថារូបមន្តដើម្បីកសាងសង្គមជាតិគឺមនុស្សយើងមិនបាច់ទៅប្រឹងប្រាប់ពីទេប្រាប់តែខ្លួនឯងទៅមនុស្សម្នាក់ត្រូវស្គាល់ថាអញជាមនុស្សហើយអញត្រូវសិក្សាធម៌អីខ្លះដើម្បីសាងសន្តិភាពសម្រាប់ខ្លួនឯងកាលណាបើយើងទទួលស្គាល់ខ្លួនឯងជាមនុស្សហើយយើងទទួលស្គាល់គឺក៏ជាមនុស្សដែរយើងកាន់តែសិល5ទៅឈ្មោះថាយើងបានផ្ដល់សេចក្តីសុខដល់សង្គមជាតិណាទូទៅបាត់អត់ហើយហើយការដែលយើងបានកសាងចឹងហើយយើងកសាងមនុស្សទៀតធ្វើអីទៀតអញ្ចឹងមនុស្សយើងគេហៅប្រព័ន្ធគ្រួសារវាថាសង្គមបានន័យថាទំនាក់ទំនងរបស់មនុស្សរស់នៅជាមួយគ្នាក្នុងគ្រួសារមួយក្នុងភូមិមួយក្នុងស្រុកមួយក្នុងប្រទេសមួយនៅក្នុងពិភពលោកមួយតែងតែមានគេហៅទំនាក់ទំនងគ្នាគឺទទួលការអប់រំគ្នាទៅវិញទៅមកនិងការជួយសង្គ្រោះគ្នាទៅវិញទៅមក
ចឹងមកក្នុងបច្ចុប្បន្នសពថ្ងៃគេបង្កើតអង្គការសិទ្ធិមនុស្សណាគេបង្កើតអង្គការមនុស្សធម៌គេបង្កើតអង្គការក្នុងរដ្ឋាភិបាលក្រត់រដ្ឋាភិបាលសើទៅតាមផ្លូវហ្នឹងហើយប៉ុន្តែកុំឲ្យភ្លេចថាធម៌ដែលសំខាន់ជាងគេគឺសីល5ណាសីល5នេះជាយោបល់ស្មារតីផ្ទាល់បើមានសីល5ឲ្យបានស្រុកឲ្យបានប្រពុតលពូលថាសិលនៅសកតងយន្តេសិលនៅពុគ្គសម្មទាសិលនៅបតងយន្តេសាសនាសិលនឹងសតវិញ្ញសត្វទាំងឡាយបានទៅកើតជាមនុស្សនឹងទេវតាក៏ដោយសាសិលសត្វទាំងឡាយបានទុកសម្បត្តិគឺដោយសាសិលលើចង់បញ្ជាក់មិញបញ្ជាក់ថាសត្វទាំងឡាយបានកើតជាមនុស្សទេវតាដោយសាសិលយល់ហើយនេះសត្វទាំងឡាយបរិបូរដោយពុគ្គសម្បត្តិក៏ដោយសាសិលដែរអញ្ចឹងនៅក្នុងប្រទេសមួយវាមានផ្នែកច្រើនណាស់ប្រព័ន្ធផ្លូវថ្នល់មន្ទីរពេទ្យគាត់វិហារសាលាអាគារធំធំព្រៃឈើសត្វធាតសត្វជិន4សត្វពីអណៈអញ្ចឹងបើសិនជាមនុស្សទាំងអស់កាន់សាល5ហើយអញ្ចឹងភោគសម្បត្តិនៅក្នុងប្រទេសមិនវិនិច្ឆ័យទេវាគ្មានជនណាទៅសម្លាប់សត្វក្នុងព្រៃគ្មានជនណាទៅបំផ្លាញសត្វក្នុងទឹកហើយគ្មានជនណាទៅលួចកាប់ព្រៃឈើព្រះអញ្ចឹងគឺមនុស្សទាំងអស់ត្រូវតែយកបរិបូរដោយភោគសម្បត្តិហ្នឹងហ្មងណាអញ្ចឹងនគរហ្នឹងរុងរឿងនគរហ្នឹងប្រសើរអញ្ចឹងសូមមានសេចក្តីដំណើររឿងមួយដើម្បីយកមកឆ្លុះបញ្ចាំងអំពីរឿងបច្ចុប្បន្នផ្ទាល់តែម្ដងកាលព្រះជាម្ចាស់នៃយើងលោកបានកើតជាស្ដេចគ្រុឌហៅព្រះបាទគ្រុឌរាជលោកសោយរាជនៅក្នុងដែនគ្រុឌហើយនៅក្នុងនគរហ្នឹងគឺមានស្ដេចហ្នឹងឯងជាប្រធានហើយសហការីរបស់លោកជាសេនាធិការដែលព័ទ្ធជំវិញនៃធិការជាមួយព្រះអង្គដឹកនាំប្រទេសដែរក៏ជាអ្នកកាន់សិលដែរហើយសិលធរនេះគឺសិល5តែម្ដងហើយដល់ទៅស្ដាច់ហើយនឹងសេនាធិការអ្នកពុតជំនាញស្ដាច់បរិបូរទៅដោយសិល5អញ្ចឹងទៅសួរថាយ៉ាងម៉េចទៅប្រទេសជាតិព្រះសម្ដែងថានៅក្នុងសម័យណាដែលពរាជាដែលឆ្នាក់ដឹកនាំទាំងឡាយមានសិលធរនៅក្នុងសម័យនោះធម្មជាតិនឹងប្រែប្រួលខុសធម្មតាមិនប្រព្រឹត្តទៅតាមសេចក្តីវិនិច្ឆ័យទេបើប្រទេសនោះមិនមានភ្លៀងត្រឡប់ជាមានភ្លៀងវិញប្រទេសនោះកើតទូរភពទៅជាមានបាយមានទឹកនំចំណីវិញប្រទេសនោះហួតហែងបែរជាមានជាតិសើមរុក្ខជាតិដែលអត់មានផ្លែបែរជាបញ្ចេញផ្លែម្ល៉េះហើយទាំងកសិកម្មទាំងឧស្សាហកម្មការងារអ្វីៗដែលជាឧបករណ៍សម្រាប់ចិញ្ចឹមរបស់មនុស្សនៅដែនគ្រុឌក៏ទៅជាសម្បូររុងរឿងដោយឡែកមាននគរមួយគេហៅដែនកលិង្គរាជនៅជាប់នៅក្បែរដែនគ្រុឌដែរនគរនោះគឺកើតទូរភពអត់បាយក៏ហើយទឹកហើយធ្វើស្រែមិនបានងាប់ឆ្អឹងសរពេញនគរភៀងមិនធ្លាក់ម្ល៉េះហើយនៅក្នុងសម័យនោះប្រជាពលរដ្ឋទាំងឡាយដែលនៅជិតខាងប្រទេសដែនគ្រុក៏កើតទុកមិនសុខចិត្តនិយាយគ្នាកើតអង្គប្រជុំថាមនាលម្នាក់ទាំងឡាយយើងឆ្ងល់ដែរណោះប្រទេសមានពីរដែនគ្រុហើយនៅកលិង្គរាជនគរព្រៀមនៅខាងទិសហេតុអីបានជាអត់បាយក៏ហើយទឹកងាប់ឆ្អឹងសររកទឹកភ្លៀងធ្លាក់បានចំណែកនៅក្នុងដែនគ្រុហេតុអីបានគេសម្បូរស្រូវឃើញជាតិផ្លែផ្កាគ្រប់បែបចំទាំងអស់ដែនដីគេក៏តិចដែនដីយើងក៏ក្តៅបើតាមខ្ញុំយល់ថាមកអំពីឆ្នាំដឹកនាំប្រទេសគឺមហាក្សត្ររបស់យើងអត់មានសិលទេអញ្ចឹងយើងគួរតែនាំព្រះលើគ្នាទាំងអស់គ្នាទៅទៅនិយាយលុំលុំអង្វរកដល់ប្រជាជាតិរបស់យើងឲ្យពិចារណាអំពីបញ្ហានេះដល់អញ្ចឹងទៅប្រជាបរតទាំងអស់ក៏នាំគ្នាមកតាមអាណាខេត្តគឺតែប្រដៅគឺថាទៅថ្វាយបង្គំព្រះសាសនាដែលទៅថ្វាយបង្គំស្ដេចរបស់ខ្លួនណាហើយទូលថាបបិទ្ធប្រសម្មតិទេពដល់ចម្ការមានព្រះអង្គជាអេសជាអេសូជាទេវតាធំនៅក្នុងនគរនេះ
បងពិចារណាមើលទៅស្រុកទេយើងអត់បាយអត់ទឹកហើយជំងឺអសន្នរោគកើតពេញនគរងាប់ចំសតអស់តើព្រះអង្គមានពិចារណាដែរឬទេហេតុអីបាននគរដែលគ្រូគេនៅក្បែរគេមានស្អីគេបងគេសបោស៊ីម្លេះហើយគេធ្វើស្រូវក៏បានធ្វើចំការក៏បានហើយដល់ពេលអញ្ចឹងទៅក៏និយាយអំពីស្ដាញ់ថាឥឡូវមនានអ្នកទាំងឡាយជួយអ្នកទាំងឡាយថយសិនទៅកំអាតន់រករឿងខ្ញុំអីចង់ខ្ញុំគិតមើល7ថ្ងៃសិនចា៎ដល់គាត់គិត7ថ្ងៃគាត់គិតបន្តិចមិនដឹងធ្វើម៉េចអញ្ចឹងទៅក៏ឲ្យពួកបារោហិតហៅព្រាមបារោហិតនាំគ្នាទៅជំនុំគ្នាទៅប្រចាណាថាយើងប្រចាណាទៅមិនឃើញមានស្អីទេគឺនៅក្នុងដែនគ្រុនោះឃើញថាមានដំរីមួយក៏ហៅដំរីញ៉ាំងគុលនៅពេលណាស្ដេចនឹងធ្វើដំណើរទៅកាន់ដែនណាទៅកាន់ខេត្តណាអញ្ចឹងទៅជាដំរីទៅភៀងភ្លាក់អញ្ចឹងតម្ដងប្រហែលជាដំរីនឹងឯងធ្វើឲ្យភៀងភ្លាក់បើអញ្ចឹងយើងគិតទៅសុំដំរីព្រោះស្ដេចនឹងច្រឡព្រោះស្ដេចនឹងទួអង្គពុរិស័ទទៀតណាហើយដល់ទៅពេលអញ្ចឹងទៅក៏នាំគ្នាខ្លែងខ្លួនធ្វើជាយាចក់យកផេះយកអីមកលៀបកាយព្រោះព្រៀននឹងវាតកូលខ្ពស់ដល់ធ្វើសុំទៀនគេអញ្ចឹងទៅលៀបផេះអរដល់ឃើញស្ដេចនឹងយាងទៅដល់ក៏ស្វែងគង់បោប៉ុនមហារាជដល់ចម្ដើនទូបង្គំទាំងអស់គ្នាមកចាំ8រយៈដើម្បីមកសុំដំរីញ៉ាំងពលព្រោះនគរទូប្រំគំគ្មានបាយគ្មានទឹកទេនគរព្រះអង្គមានបាយមានទឹកដែលសារដំរីនេះហើយបើចឹងសូមព្រះអង្គមេត្តាឲ្យទីដំរីយកទៅដើម្បីឲ្យនគរដើមកលឹងដើមកលឹងរៀននឹងមានមកមានមហោមហាហូបចុកផងហើយដល់អញ្ចឹងស្ដេចពុំមានគិតអីនោះនោះថាអើយកទៅចោះវាលើទីញ៉ាំងជួយទឹកទៅទីទៅឲ្យព្រៀងយកដំរីទៅដំរីនេះបរទៅដល់នគរហើយក៏នៅតែមិនព្រៀងដដែលនៅតែអត់ទីក៏ជំនុំនាមម្ដងទៀតថាបើអញ្ចឹងមិនមែនព្រៀងដោយសារដំរីទេហើយព្រៀងនេះក៏មិនមែនដោយសារការបន់ស្រន់ដែរព្រោះបន់ស្រន់យើងឆ្អែតហើយអំបកក៏យើងឆ្អែតដែរអញ្ចឹងដោយសារមានសកម្មភាពឬអំពើណាមួយដែលស្ដេចកលុគរុរាជនឹងធ្វើហើយបើអញ្ចឹងយើងនាំនេះទៅចម្លងទៅចម្លងខុសសន្តិភាពរបស់គេហើយដល់ពេលធ្វើដំណើរទៅទៅសួរស្ដេចស្ដេចថាខ្ញុំនឹងនេះអត់មានធ្វើអីផងគ្រាន់តែកាន់រខាវត្ត5នគរខ្ញុំទី1មិនបៀតបៀនមនុស្សមិនសម្លាប់សត្វមិនបាច់ផ្ដល់ជីវិតគ្មានឃាតករគ្មានឃាតកម្មទេទី2នគរខ្ញុំអត់ធ្វើចោរកម្មទេទី3នគរខ្ញុំគ្មានស្រីពេស្ចាផ្កាមាសទេមនុស្សមានចិត្តស្មោះត្រង់នឹងគ្នាណាហើយទី4នគរខ្ញុំជាមនុស្សអ្នកនិយាយពិតនិយាយមែនបងឲ្យស្រាមខំហើយខ្ញុំក្តីសេនាតការពុទ្ធមិញក្នុងដីសុទ្ធតែជាលក្ខខណ្ឌធននឹងអស់នេះអូបើយើងចង់ធននឹងឯងគ្មានធនណាទេព្រះអង្គហើយបើចង់សុំចម្លងមកប៉ុន្តែខ្ញុំយល់ថាខ្ញុំមិនហ៊ានធានាថាធរខ្ញុំនឹងប្រកាសជាថាល្អទេប៉ុន្តែបើសិនជាអ្នកចម្លងក៏ចម្លងទៅចុះគេក៏ចម្លងទៅយកគេយកផ្ទាំងសិលាដែលធ្វើអំពីមាសជាមនុស្សចាទៅបាណាទេបាតាវីរមនីសខាប្រទាំងសមាធិយមិអតនីទានីវីរមនីសខាប្រទាំងសមាធិយមិកម្មេសមិឆាចារាវីរមនីសខាប្រទាំងសមាធិយមិមុសាវាទាវីរមនីសខាប្រទាំងសមាធិយមិសរាមវីរយមជ្ឈមតតនាវីរមនីសខាប្រទាំងសមាធិយមិទី1បាណានឹងមិនសម្លាប់ទី2អតនិធានមិនធ្វើចរកម្មលើចប់គេទី3មិនប្រព្រឹត្តខុសនីតាមិនមានស្រីពេស្ចាមិនមានស្ត្រីច្រើនជាភរិយាទី4មិនយកអហៈទី5មិនទុកទឹកសបគ្រាន់តែចាឲ្យព្រៀងយកទៅដល់នគរកលឹងរាជស្ដេចខាងកលេឃើញថាបើចឹងយើងអស់គ្នាត្រូវកាន់សិល5ដូចគ្នាទាំងអស់គ្រាន់តែប៉ុណ្ណឹងព្រៀងធ្លាក់គិលមកម្ដង
្លៀងធ្លាក់នឹងធ្លាក់មកច្រើនណារហូតដល់ថ្នាក់យើងណែតណាណែតក្នុងភូមិនាំយកឆ្អឹងនាំយកសាក់សពចូលសមុទ្រទាំងអស់នៅក្នុងពេលនោះឯងដែននោះក៏ទៅជានាំអ្នកកាន់សិលទាំងអស់នេះទៅលែងមានទុកទោសទៅទៅគេសបោសវាយបាយទឹកនំចំណីទៅអញ្ចឹងបានយើងនិយាយថារូបមន្តសន្តិភាពព្រះលោករៀបចំតាំងវេលាមកហើយជាពិសេសព្រះជាម្ចាស់យើងនេះព្រះសម្មាសម្ពុទ្ធយើងលោកគ្រប់កើតជាស្ដេចគ្រូដែលដែលគ្រូនឹងលោកបានកសាងរូបមន្តសន្តិភាពយូរលង់ណាស់មកហើយអញ្ចឹងមតិរបស់អាស្មាភិយល់ឃើញថាដើម្បីស្វែងរកសេចក្តីសុខក្នុងសង្គមគឺកត្តាទី1គឺយើងត្រូវតែនាំគ្នាតាមសីល5គ្រប់គ្នាទាំងអស់ហើយទី2គឺយើងត្រូវអប់រំចិត្តយើងកុំឲ្យចិត្តស្ទុះកុំឲ្យចិត្តស្ទុះកុំឲ្យលោភហេតុពេកហើយកុំឲ្យប៉ះអីអន្តខឹងហើយប្រកាន់ហើយមានអំពើហិង្សាគឺយើងត្រូវចេះទូលមានចិត្តដោយការពិចារណាថាពួកជនតីគោគេចង់បានសុខអញក៏ចង់បានសុខដូចគ្នាអញ្ចឹងបុគ្គលមិនគប្បីទៅស្វែងរកសេចក្តីសុខដើម្បីផ្ដល់សេចក្តីទុក្ខដល់ជនតីឡើយអញ្ចឹងអ្នកប្រាជ្ញទាំងឡាយលពូលថាអ្នកដែលមិនបានធ្វើនៅអំពើបាបឈួតខាងដល់នឹងបានបើកនៅសេចក្តីសុខដល់ជនតីហើយទៀនមិញនឹងលោកហៅថាដែលអភ័យទានណានាមួយកម្មសិល5នឹងឈ្មោះថាឲ្យអភ័យទានឬឲ្យវិរតិទានអញ្ចឹងបើសិនជាពុទ្ធសាសនិកទាំងអស់ទូទាំងប្រជាជាតិកម្ពុជាឬបណ្ដាប្រទេសជុំវិញទាំងអស់ដែលស្រឡាញ់សុខសន្តិភាពគួរតែយកពិចារណាជ្រើសរើសមើលអំពីសន្តិភាពដែលមាននៅក្នុងពុទ្ធសាសនាគឺរូបមន្តគឺសិល5ឯងចិត្តអាត្មាសូមចម្រើនពរ